ាត់ខ្លួនអ្នកជួញដូរគ្រឿងញៀនបាទអ្នកជួញដូរគ្រឿងញៀនម្នាក់ហើយក៏ផ្ទុះរឿងមន្ត្រីកងរាជអាវុធហត្ថនិងអនុគមបាលនៅពីក្រោយតាក់ទងទៅនឹងការជួញដូរគ្រឿងញៀននេះបរិយាជនសង្ស័យនៅក្នុងសំណុំរឿងជួញដូរគ្រឿងញៀនម្នាក់បានសារភាពជាសាធារណៈបន្ទាប់ពីមានការចាប់ខ្លួនកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅថានាយការិយាល័យប្រឆាំងការជួញដូរគ្រឿងញៀននៃកងរាជអាវុធហត្ថខេត្តតាកែវនិងមន្ត្រីនគរបាលម្នាក់នៃអង្គភាពការពារព្រំដែនលេខ603ជនៈផ្ដាល់ឆ្នាំញៀនឲ្យជនសង្ស័យឈ្មោះយឹមវ៉ាន់ថៃភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិតាលឹងឃុំភ្នំដិនស្រុកគិរីវង្សខេត្តតាកែវត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី6កញ្ញាគណៈដែលគេកំពុងតែធ្វើសកម្មភាពចាយចាយគ្រឿងញៀននៅចំណុចភូមិពោឃុំប្របាទជន់ជុំស្រុកគិរីវង្សដោយដកហូតបានវត្ថុតាងរួមមានឆ្នាំញៀនប្រភេទម៉ាតកក4ថងធំម៉ូតូម៉ាវែលមួយគ្រឿងនិងសម្ភារៈប្រើប្រាស់ឆ្នាំញៀនមួយចំនួនទៀតនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនបានទទួលឆ្នាំញៀនពីឈ្មោះជ័យវិរៈជាមន្ត្រីនគរបាលការពារព្រំដែនលេខ603និងឈ្មោះឈុនសុមេធាហៅឆាយជានាយការិយាល័យប្រឆាំងការជួញដូរគ្រឿងញៀននៃកងរាជអាវុធហត្ថខេត្តតាកែវជាអ្នកផ្ដល់ឲ្យដើម្បីឲ្យចែកចាយនៅក្នុងស្រុកគិរីវង្សទាំងមូលទោះបីជាដូច្នេះក្តីលោកឈុនសុមេធាហៅឆាយតែរងការចាប់ប្រកាន់បានឆ្លើយថាលោកមិនមានជាប់ពាក់ព័ន្ធនៅក្នុងការផ្ដល់ឆ្នាំញៀនឲ្យជនសង្ស័យនោះទេតែលោកបានទទួលស្គាល់ថាជនសង្ស័យឈ្មោះយឹមវ៉ាន់ថៃគឺលោកបានធ្វើការបានធ្វើការបែបភ្នាក់ងារសម្រាប់ផ្ដល់ព័ត៌មានឲ្យមកលោកតែរឿងជនសង្ស័យប្រព្រឹត្តបទល្មើសគឺទទួលខុសត្រូវចំពោះមុខច្បាប់ដោយខ្លួនឯងចំណែកឯឈ្មោះជ័យវិរៈដែលរងការចាប់ប្រកាន់ដែរនោះគឺមិនអាចសុំការបំភ្លឺបានទេពាក់ព័ន្ធទៅនឹងករណីនេះដែរគឺលោកឧត្តមស្នេហ៍អុកសំណាងដែលជាស្នងការនគរបាលខេត្តតាកែវបានប្រាប់ ANN កាលពីម្សិលមិញថាលោកនឹងបង្កើតគណៈកម្មាធិការចម្រុះមួយដើម្បីស៊ើបអង្កេតចំពោះបញ្ហានេះបាទនេះជាព័ត៌មានពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ជនជាប់ចោទគ្រឿងញៀនដែលថាគ្រឿងញៀនដែលគេបានធ្វើការជួញដូរនោះគឺទទួលបានពីមន្ត្រីកងរាជអាវុធហត្ថម្នាក់ហើយនឹងមន្ត្រីនគរបាលម្នាក់បាទនៅក្នុងខេត្តតាកែវអញ្ចឹងយើងរងចាំមើលថាតើគណៈកម្មការចម្រោះដែលលោកសង្ការខេត្តបានបញ្ជាក់ថានឹងបង្កើតដើម្បីធ្វើការស៊ើបអង្កេតចំពោះរឿងនេះតើជារឿងយ៉ាងម៉េចក៏ប៉ុន្តែយ៉ាងណាក៏ដោយបើតាមអ្នកដែលរងការចោទណាគឺលោកឈុនសុមេធាហើយឆាយដែលជាមន្ត្រីកងរាជអាវុធហត្ថនឹងគឺគាត់បដិសេធថាលោកគឺមិនជាប់ពាក់ព័ន្ធទៅនឹងករណីដែលជនសង្ស័យគ្រឿងញៀនដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យហ្នឹងថាលោកជាអ្នកផ្ដល់គឺលោកអាចបានជាប់ពាក់ព័ន្ធទេក៏ប៉ុន្តែលោកថាលោកធ្លាប់បានផ្ដល់កាតដើម្បីជាភ្នាក់ងារអាចថាជាភ្នាក់ងារសម្ងាត់ណាពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀននៅក្នុងខេត្តហ្នឹងអីចឹងទៅមានព័ត៌មាននេះគឺផ្ដល់ជូនខាងលោកចឹងទៅហើយចំណែកឯលោកជ័យវិរៈហ្នឹងក៏លោកមិនទាន់បានឆ្លើយបំភ្លឺដែរដោយសារតែយើងអត់ទាន់បានការបំភ្លឺពីលោកនៅឡើយទេក៏ប៉ុន្តែអ្វីសំខាន់នោះគឺស្នងការខេត្តគឺបានបញ្ជាក់ថាប្រាប់ ANN ថានឹងបង្កើតគណៈកម្មការចម្រុះមួយដើម្បីបង្កើតដើម្បីស៊ើបអង្កេតរឿងនេះពីព្រោះថារឿងនេះអាចទៅជារឿងធំមួយបើពាក់ព័ន្ធទៅនឹងបទល្មើសមួយធំមែនទែនព្រោះថាកន្លងមកយើងដឹងហើយការជួញដូរគ្រឿងញៀនភាគច្រើនគឺពាក់ព័ន្ធទៅនឹងគេហៅថាមន្ត្រីកងកម្លាំងប្រដាប់អាវុធគាត់គឺជាអ្នកបង្ក្រាបការជួញដូរគ្រឿងញៀនឥឡូវមិនមានការចោទថាមន្ត្រីកងកម្លាំងប្រដាប់អាវុធជាអ្នកផ្ដល់គ្រឿងញៀនឲ្យអ្នកចាយចាយនេះគឺជាអ្នកលូកវិញអញ្ចឹងយើងមិនទាន់យ៉ាងយើងអត់ទាន់ដឹងពីរឿងនៅពីក្រៅនេះទេយើងរងចាំមើលលទ្ធផលនៃការស៊ើបអង្កេតរបស់គណៈកម្មការចម្រុះដែលគ្រោងនឹងបង្កើតដោយស្នងការខេត្តតាកែវអរគុណ